មហាបុរសណាទៅណោដាក់គ្រឿងចាក់ជីកកាយដីភ្នំក្បែរវត្តប្រសម្បូរយកអាចដីតាមឡានពាក់ស្លាកលេខខមទៅលក់សង្ស័យគ្មានច្បាប់ក្រុមជនខលខូចបានដាក់គ្រឿងចាក់អេស្កាបាទ័រជីកកកាយដីភ្នំមួយក្បែរវត្តប្រសម្បូរដើម្បីយកអាចដីតាមរថយន្តធុនធំពាក់ស្លាកលេខខេមរភូមិន្ទទៅលក់បន្តសង្ស័យគ្មានច្បាប់អនុញ្ញាតឲ្យអាជ្ញាធរឃុំនិងស្រុកមិនទាន់ដឹងរឿងជីកកាយដីភ្នំនេះទេប្រភពព័ត៌មានពីប្រជាពលរដ្ឋឈ្មោះធាវអាយុជាង30ឆ្នាំរស់នៅក្បែរវត្តប្រសម្បូរបានប្រាប់អ្នកសារព័ត៌មានយើងឲ្យដឹងថាក្រុមជនខលខូចបានដាក់គ្រឿងចាក់ចូលជីកកាយដីភ្នំនេះមានរយៈពេល 5-6 ថ្ងៃមកហើយដោយដឹកអាចដីតាមរថយន្តធុនតូចឬធំកង់10ក៏មានដែរហើយរថយន្តធុនធំពាក់ស្លាកលេខខេមរភូមិន្ទថែមទៀតផងការជីកកាយដីភ្នំក្រុមរថយន្តបានដឹកអាចដីយកទៅលក់បន្តនៅម្ដុំភូមិត្រពាំងអោបក្នុងឃុំមហាសាំងជាច្រើនគ្រឿងបង្កឲ្យបែកភក់រងការខូចខាតផ្លូវថែមទៀតផងប្រជាពលរដ្ឋដដែលបន្តថាការជីកកាយភ្នំយកអាចដីទៅលក់បន្តរបស់ក្រុមជនខលខូចឆ្លៀតឱកាសនេះតែងតែលួចធ្វើជាយូរខែឆ្នាំណាស់មកហើយពេលខ្លះក្រុមជនឆ្លៀតឱកាសបានលួចដាក់គ្រឿងចាក់ចូលជីកកាយដីភ្នំម្ដង200ទៅ300រថយន្តហើយទើបដកគ្រឿងចាក់ចេញទៅវិញទង្វើរបស់ក្រុមជនខលខូចឆ្លៀតឱកាសធ្វើបែបនោះមិនដឹងថាមានការបើកភ្លើងគឺពីអាជ្ញាធរឬសមត្ថកិច្ចជំនាញខាងណានោះទេទើបហ៊ានដាក់គ្រឿងចាក់ជីកកាយដីភ្នំយកអាចដីទៅលក់សង្ស័យចែកគ្នាជាប្រព័ន្ធមិនខ្លាចញញើតច្បាប់បែបនេះទាល់តែសោះប្រជាពលរដ្ឋដាក់ការសង្ស័យថាប្រសិនបើគ្មានការបើកភ្លើងខៀវពីជំនាញនោះទេក្រុមជនខលខូចក៏មិនហ៊ានធ្វើការដាក់គ្រឿងចាក់ចូលជីកកាយដីភ្នំក្បែរវត្តប្រសម្បូរនេះបានដែរពាក់ព័ន្ធនឹងការលើកឡើងខាងលើរបស់ប្រជាពលរដ្ឋនេះដែលលោកគៀវលៀងគៀអភិបាលស្រុកភ្នំស្រួចបានឲ្យដឹងតាមទូរស័ព្ទថារឿងគេដាក់គ្រឿងចាក់ជីកកាយភ្នំយកអាចដីទៅលក់នោះលោកមិនទាន់បានដឹងទេលោកនឹងចាត់ឲ្យមន្ត្រីចុះទៅពិនិត្យមើលនិងធ្វើការងារនេះលោកថាកន្លងទៅមានក្រុមយោធាបានធ្វើការស្នើសុំទៅរដ្ឋបាលស្រុកសុំដឹកយកកំទេចថ្មរបស់ក្រុមហ៊ុនខ្សែធនមួយចំនួនដើម្បីយកទៅធ្វើការជួសជុលផ្លូវដែរអូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់សុប្រៀថេអូវើប៊ូស្ត្រងក៏ទទួលបានមេដាយមាសគុណភាពល្អ5ឆ្នាំជាប់ៗគ្នា